ជាប់គុកអូយអាពាក់មីអាពាក់ពាក់ដាអាគ្រឿនអាក្រាំឲ្យដេកតាយដេកមាក់លេងអានគេជ្រៀងដាមៀងបងអូនយំរឿងអ្វីបានជីយំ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 ថ្ងៃបងព្រួយរីងរើយខ្លែកខំធម្មតាឯងគេត្រឹមត្រូវបត់គេត្រឹមត្រូវឯមានលឿនហៅឯងពួកអាកាននេះអត់ដឹងអីសោះគេវាយដែរវាដែរវាយវាដែរចំពោះក្បាលឯងមានលឿនហៅទេអីខ្ញុំលឿនឲ្យចូលមកហ្នឹងគេឯងអាចើមនិយាយនេះឲ្យទៅហៅអាមអត់ទៅណាទៅអញថាឲ្យវាដើរទួចាស់វាហៅអាវាវាយយកជឿអញឯងរឹងដូចដែរអីចឹងពួកឯងបាក់អញរើសមកនេះក្បាលពួកឯងនេះចឹងអីគេទៅបានក្បាលពួកខ្ញុំអាបឯងអមាត់អាតមាត់ស្ដាប់មេឯងនិយាយឯធ្វើអីក្ដៅត្រូវគ្រប់អញអញចំក្បាលមួយឯងឯងចាំមើចូលក្នុងឡានទួសាច់ហើយអូនលើឆាឲ្យវាយទៅលើឆាឲ្យមើចូលក្នុងឡានហ្នឹងសត្វពូជវាទាំងអស់មានអាពាក់ពីអាគ្រឿនអាក្រាន់សត្វពូជវាទេតិចទៀតវាយកអោវាមកលេងទៀតញ៉ែហើយលេងទៅបាច់ដល់អើអីយ៉ាអើអញសកោឯងអីតមាត់ណាតមាត់យ៉ាយ៉ាអើអាកំពើនិយាយគ្នាក្រោយឆាកនេះហើយតាអាមានវាយតមាត់ឯវាយវាយវាយអញចង់វាយឯងមិនហេកាត់លុយឯងឡើយកាត់ដឹងឯងកាត់ដឹងឯងសល់20រៀលឯងសល់10រៀលឯងអត់មាន300ទេទៅពាក់អញ50វិញបាទលេងអាយចាំមើចូលក្នុងឡានហែងណែបងប្អូនស្អែកចាំមើកសែតនេះជើមត្រូវបានគេវាយទម្លាក់ពលឡាននៅម្ដងមកដេញណែស្អីគេស្រែអំបិលដល់គ្មានមូលហែងថាឲ្យវាយទៅហែងនេះលបងលបងកសែតជាហេអាគ្រឿនល្អកំណើតក្ដៅក៏ហែងហ្នឹងគាត់ដាក់ខ្សែចាក់ទៅចាក់លឹបហ្មងអឺអញពឹងក្ដៅមុខក្ដៅមាត់ណាឃើញចាក់ឃើញចាក់ហ៎អឺជាក់ណាស់ហើយចាក់ស្រួលហ៎ឡើងអាហ្នឹងខ្ញុំទិញមកជូតតែជើងខ្ញុំតា